សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃប្រហោះទី2ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសុភិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនាងហុងចិត្តានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះលោក Tillerson ត្រូវបានអនុម័តឲ្យកាន់តំណែងជារដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកថាការបាញ់គ្រាប់មីស៊ីលរបស់អ៊ីរ៉ង់គឺជារឿងមួយដែលមិនអាចទទួលយកបានជាដាច់ខាតកងកម្លាំងអ៊ីស្រាអែលត្រៀមខ្លួនរួចរាល់ដើម្បីបោសសម្អាតលំនៅឋាននៅតំបន់ West Bank នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍ដូចតទៅរដ្ឋសភាជាតិប្រកាសថានឹងបើកការស៊ើបអង្កេតលើករណីរឿងអាស្រូវផ្លូវភេទរបស់មន្ត្រីជាន់ខ្ពស់គណបកប្រឆាំងលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ធ្វើការផ្លាស់ប្តូរដោយជ្របកជ្របល់នៅថ្ងៃទី1លោកស្រីលឺប៉ែនរបស់ប្រទេសបារាំងអំពាវនាវឲ្យមានចំណងជិតស្និទ្ធជាមួយប្រទេសអាហ្វ្រិកដែលនិយាយភាសាបារាំងលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ព្រឹទ្ធសភាអាមេរិកបានអនុម័តកាលពីថ្ងៃពុធទៅលើបេក្ខភាពសម្រាប់តំណែងជារដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកដែលលោកប្រធានាធិបតី Donald Trump បានតែងតាំងគឺលោក Rex Tillerson នាយកប្រតិបត្តិក្រុមហ៊ុនប្រេង Exxon Mobil ព្រឹទ្ធសភាក៏បានជំរុញដល់ដំណើរការអនុម័តទៅលើរដ្ឋមន្ត្រី3នាក់ទៀតដែលលោក Trump បានតែងតាំងសម្រាប់បំពេញគណៈរដ្ឋមន្ត្រីរបស់លោកផងដែរដំណើរការនេះទៅមុខបានដោយសារតែសមាជិកគណៈបក្សសាធារណរដ្ឋព្យាយាមប្រើប្រាស់វិធីសាស្ត្រដែលខ្លួនមិនធ្លាប់ធ្វើពីមុនមកដើម្បីយកឈ្នះលើវិធីសាស្ត្រពន្យាពេលដែលសមាជិកខាងគណៈបក្សប្រជាធិបតេយ្យមិនធ្លាប់ធ្វើពីមុនមកដូចគ្នាមានតែសមាជិកខាងគណៈបក្សប្រជាធិបតេយ្យ3នាក់និងអ្នកឯករាជ្យម្នាក់ប៉ុណ្ណោះដែលបានចូលរួមជាមួយនឹងសមាជិកគណៈបក្សសាធារណរដ្ឋដែលស្រស់ស្រួលគ្នានៅក្នុងការគាំទ្របេក្ខភាពរបស់លោក Tillerson ដែលទទួលបានសម្លេងបោះឆ្នោតគាំទ្រ56ទល់នឹង43ការអនុម័តនេះត្រូវបានធ្វើឡើងបន្ទាប់ពីសមាជិកប្រសិទ្ធភាពនៃគណៈបក្សទាំងពីរចំណាយពេលរាប់សប្តាហ៍ពិចារណាទៅលើទំនាក់ទំនងដ៏ល្អរវាងលោករាជប្រតិបត្តិក្រុមហ៊ុន Exxon Mobil រូបនេះជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin និងសមត្ថភាពរបស់លោកក្នុងការទុករឿងជំនួយឲ្យនៅដីឡែកហើយងាកមកបំពេញតួនាទីជាមន្ត្រីការទូតកំពូលរបស់អាមេរិកជំនួសវិញលោកស្រី Nikki Haley ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបានមានប្រសាសន៍កាលពីថ្ងៃអង្គារថាការបាញ់គ្រាប់មីស៊ីលឆ្លងទ្វីបរបស់អ៊ីរ៉ង់ក្នុងពេលថ្មីៗនេះគឺជារឿងដែលមិនអាចទទួលយកបានជាដាច់ខាតហើយរដ្ឋបាលរបស់លោក Trump និងមិនបិទភ្នែកចំពោះវិធានការរបៀបនេះនោះឡើយលោកស្រី Haley បានថ្លែងដោយសង្ខេបទៅកាន់អ្នកកាសែតបន្ទាប់ពីលោកស្រីចូលរួមកិច្ចប្រជុំដំបូងបង្អស់របស់លោកស្រីនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលកិច្ចប្រជុំនេះស្នើឡើងដោយរដ្ឋាភិបាលក្រុង Washington ប្រទេសអ៊ីរ៉ង់បានបញ្ជាក់កាលពីថ្ងៃពុធថាខ្លួនពិតជាបានបាញ់គ្រាប់មីស៊ីលប្រកាសមែនប៉ុន្តែវាមិនបានបំពេញដល់កិច្ចព្រមព្រៀងនុយក្លេអ៊ែរជាមួយនឹងមេដឹកនាំពិភពលោកកាលពីឆ្នាំ2015នោះទេយោងតាមសេចក្តីសម្រេចលេខ2231របស់អង្គការសហប្រជាជាតិដែលត្រូវបានអនុម័តក្រោយពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ត្រូវបានអនុម័តរវាងប្រទេសមហាអំណាចពិភពលោកទាំង6ជាមួយនឹងរដ្ឋាភិបាលក្រុងតេហេរ៉ង់កាលពីឆ្នាំ2015ប្រទេសអ៊ីរ៉ង់ត្រូវបានអំពាវនាវមិនឲ្យធ្វើសកម្មភាពអ្វីទាំងអស់ពាក់ព័ន្ធនឹងគ្រាប់មីស៊ីលបាញ់ឆ្លងទ្វីបនោះប៉ុន្តែសេចក្តីសម្រេចនោះមិនបានហាមឃាត់ឲ្យជាក់លាក់នោះទេលោកប្រធានាធិបតីអាមេរិក Donald Trump បានហៅកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នោះថាអន់ខ្លាំងណាស់ហើយការធ្វើយុទ្ធនាការបោះឆ្នោតលោកក៏បានគម្រាមឲ្យលុបចោលកិច្ចព្រមព្រៀងនោះចេញដែរទាហាននិងប៉ូលីសអ៊ីស្រាអែលបានប្រមូលផ្ដុំគ្នាកាលពីថ្ងៃពុធនៅតំបន់ West Bank ដើម្បីធ្វើការបណ្ដេញជនជាតិជីវីប្រហែល50គ្រួសារដែលនៅកំពុងរស់នៅក្នុងប៉ុស្តិ៍ជួរមុខមួយដែលគ្មានការអនុញ្ញាតនៅទីនោះទាហានបានបញ្ជាឲ្យមនុស្សចាក់ចេញពីប៉ុស្តិ៍ជួរមុខអាម៉ូណាដែលតុលាការកំពូលអ៊ីស្រាអែលបានចេញសាលក្រមកាលពីឆ្នាំ2014ដែលត្រូវបានសាងសង់នៅលើដីឯកជនរបស់ប៉ាឡេស្ទីនហើយដែលត្រូវតែកំទេចចោលមនុស្សមួយចំនួនបានព្យាយាមប្រឆាំងនឹងការបញ្ជាឲ្យជម្លៀសខ្លួនចេញនេះតាមរយៈការដុតភ្លើងគប់ដុំថ្មទៅលើប៉ូលីស
និងបង្ខាំងផ្លូវដែលប្រើដុំថ្មធំធំប្រតិបត្តិការបណ្ដឹងចេញនេះត្រូវបានធ្វើឡើងខណៈដែលអ៊ីស្រាអែលអនុម័តលើការសាងសង់លំនៅឋានថ្មីចំនួន 3,000 ខ្នងនៅក្នុងតំបន់ផ្សេងទៀតនៃតំបន់ West Bank ក្រសួងការពារប្រទេសបានឲ្យដឹងកាលពីល្ងាចថ្ងៃអង្គារថាលោកនាយករដ្ឋមន្ត្រីបែនចាមីនណេតាយ៉ាហ៊ូនិងលោករដ្ឋមន្ត្រីក្រសួងការពារប្រទេសអេកវីដ័រលីបឺម៉ែនបានអនុម័តទៅលើការតាំងទីលំនៅថ្មីនេះលោក Neil Gorsuch ដែលជាជំរើសរបស់លោកប្រធានាធិបតីអាមេរិក Donald Trump សម្រាប់តំណែងជាចៅក្រមតុលាការកំពូលបានចាប់ផ្ដើមចូលរួមក្នុងកិច្ចប្រជុំដោយដែលធ្លាប់ធ្វើកន្លងមកជាមួយនឹងតំណាងរាស្ត្រនៅវិមាន Capitol Hill កាលពីថ្ងៃពុធម្សិលមិញនេះលោកអនុប្រធានាធិបតី Mike Pence បានចូលរួមជាមួយនឹងលោក Gorsuch ខណៈដែលលោកដើរឆ្លងកាត់សាលប្រជុំរបស់សភាដោយជួបមុនគេជាមួយនឹងលោក Mitch McConnell មេដឹកនាំសម្លេងភាគច្រើននៅក្នុងសភាលោក McConnell បានហៅការតែងតាំងលោក Gorsuch ថាជាជំរើសដ៏ល្អមួយលោក Pence បាននិយាយថាលោក Gorsuch អាចនិយាយជាមួយនឹងអ្នករាល់គ្នាទាំងអស់ដែលជាសមាជិករបស់ព្រឹទ្ធសភាបានហើយរដ្ឋបាលរបស់លោក Trump ទន្ទឹងរង់ចាំឱកាសដើម្បីឲ្យសមាជិកព្រឹទ្ធសភាអាចស្គាល់ចៅក្រមថ្មីរូបនេះបានមេដាយសម្រាប់កីឡាអូឡាំពិកនិងប៉ារ៉ាឡាំពិកឆ្នាំ2020នៅទីក្រុងតូក្យូនឹងត្រូវផលិតឡើងពីលោហៈធាតុដែលចម្រាញ់ចេញពីទូរស័ព្ទដៃចាស់ៗដែលគេបោះបង់ចោលគណៈកម្មាធិការរៀបចំកីឡាអូឡាំពិកនិយាយថាពួកគេកំពុងតែស្នើដល់សាធារណជនជប៉ុនឲ្យបរិច្ចាគទូរស័ព្ទដៃចាស់ៗឬគ្រឿងអេឡិចត្រូនិកចាស់ៗដទៃទៀតដើម្បីប្រមូលលោហៈធាតុប្រមាណ8តោនដើម្បីផលិតមេដាយមាសប្រាក់និងសំរឹទ្ធចំនួន 5,000 គ្រឿងសម្រាប់ផ្ដល់ជូនដល់ជ័យលាភីនៅក្នុងការប្រកួតកីឡាទាំងពីរនេះចាប់ផ្ដើមពីខែមេសានេះតទៅប្រអប់ពិសេសមួយសម្រាប់បរិច្ចាគទូរស័ព្ទដៃចាស់ចាស់នឹងត្រូវដាក់នៅតាមការិយាល័យនិងហាងលក់ទូរស័ព្ទដៃនានាយោងតាមសារព័ត៌មាន BBC លោក Koji Murofushi ប្រធានគណៈកម្មាធិការរៀបចំការប្រកួតកីឡាអូឡាំពិកនិងប៉ារ៉ាឡាំពិកទីក្រុងតូក្យូឆ្នាំ2020នេះបានមានប្រសាសន៍ថាគម្រោងដែលនឹងអនុញ្ញាតឲ្យប្រជាពលរដ្ឋជប៉ុនអាចចូលរួមនៅក្នុងការផលិតមេដាយនេះបានគឺពិតជាល្អខ្លាំងណាស់ធនធាននៅលើផែនដីយើងមានកម្រិតដូច្នេះការកែច្នៃធនធានទាំងនេះឡើងវិញនឹងធ្វើឲ្យយើងគិតគូរដល់បរិស្ថានកាន់តែច្រើនឡើងអ្នកខ្លំមើលរបស់អាមេរិកបានឲ្យដឹងថាកងកម្លាំងសន្តិសុខជាតិអាហ្វហ្គានីស្ថានបានបាត់បង់សមាជិកប្រហែល 7,000 នាក់នៅក្នុងរយៈពេលនៅក្នុងរយៈពេល11ខែដំបូងក្នុងឆ្នាំ2016ហើយរដ្ឋាភិបាលដែលគ្រប់គ្រងដោយអាមេរិកមួយនេះកាន់កាប់តិចជាង 60% នៃប្រទេសទាំងមូលតួលេខនេះគឺជាផ្នែកមួយនៃរបាយការណ៍ប្រចាំត្រីមាសរបស់អគ្គអធិការកិច្ចពិសេសសម្រាប់ស្ដារអាហ្វហ្គានីស្ថានឡើងវិញលោកចនសុបខូដែលបានចេញផ្សាយកាលពីថ្ងៃពុធបន្ទាប់ពីលោកបានបញ្ជូនរបាយការណ៍នេះទៅឲ្យសភាអាមេរិកលោកសុបខូត្រូវបានប្រគល់ភារកិច្ចឲ្យពិនិត្យការចាយវាយខ្ជះខ្ជាយអំពើពុករលួយនិងការគ្រប់គ្រងមិនបានត្រឹមត្រូវទៅលើទឹកប្រាក់ចំនួន$1,170,000ដែលរដ្ឋាភិបាលក្រុង Washington បានវិនិយោគនៅក្នុងប្រទេសដែលហែកហួរទៅដោយសង្គ្រាមមួយនេះចាប់តាំងពីឆ្នាំ2002មកថ្មីនេះមានម្ចាស់ទំព័រ Facebook មួយឈ្មោះសីហាបានបង្ហោះរូបភាពនិងសរសេរថាក្រុមតំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងមួយចំនួនមានរឿងអាស្រូវផ្លូវភេទនិងលេងល្បែងស៊ីសងក្នុងកាស៊ីណូជាដើមក្រោយការបង្ហោះនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ឲ្យលោកហេងសំរិនប្រធានរដ្ឋសភាធ្វើពិធីសូត្រមន្តឲ្យរដ្ឋសភាប្រកាសថានឹងស៊ើបអង្កេតលើករណីនេះកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅរដ្ឋសភាជាតិនឹងបើកការស៊ើបអង្កេតស្វែងរកតំណាងរាជគណៈបកប្រឆាំងមួយរូបដែលត្រូវបានគេសង្ស័យថាមានស្នេហាដូចលះជាមួយលេខារបស់ខ្លួននៅក្នុងរដ្ឋសភាការប្រកាសបើកការស៊ើបអង្កេតនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងក្នុងកិច្ចប្រជុំវិសាមញ្ញកាលពីថ្ងៃអង្គារថាមានទំព័រ Facebook មួយឈ្មោះសីហាបានប្រាប់ឲ្យប្រធានរដ្ឋសភានិមន្តព្រះសង្ឃមកសូត្រមន្តកម្ចាត់ឧបទ្រពចង្រៃដែលកើតចេញពីស្នេហាដូចលះនោះកាលពីពេលថ្មីៗនេះម្ចាស់ទំព័រ Facebook មួយឈ្មោះសីហាបានបង្ហោះរូបភាពនិងសរសេរថាក្រុមតំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួនដែលរួមមានលោកអេងឆៃអៀងលោកចែងពេញរិទ្ធលោកយឹមសុវណ្ណលោកហូវ៉ាន់លោកឡុងរីលោកច័ន្ទជេងនិងលោកស្រីពតពៅមានរឿងអាស្រូវផ្លូវភេទឬក៏លេងល្បែងស៊ីសងនៅក្នុងកាស៊ីណូជាដើមម្ចាស់ទំព័រ Facebook ដដាលនោះបានសរសេរថាលោកចែងពេញរិទ្ធតំណាងរាស្ត្រគណៈបកប្រឆាំងមានស្នេហាលួចលាក់ជាមួយលេខាផ្ទាល់របស់លោកនិងបានប្រព្រឹត្តអំពើអនាចារក្នុងបន្ទប់នៅរដ្ឋសភា
Look Honsan Calbitanga on Kenny, Ban look like no catch prechum with some minor as a peer PP charm around that drug bunch of side diamond and come Facebook, no built my money, diamond bench smooth hair. Mean them narrative buck and nap papa chang my rope, ban prap rab and took no rots appears and wrap up on purpose about. Look ban prap look handsome run, but ten rots appear that's a tech no catch prechum no, only moon press on box out moon come chat over top chung right and pick no rots appear. ເຄີຍໂຕຕ້ອງຫາສານາຫນ້າໂຍປະຕຸບອີ່ຫນ້າສະຫາຍຄືໃຫ້ເນື້ອກົມປະຕຸບນັ້ນຫມໍບາຫາຍສະບຶງຈົ່ງເຄີຍໃຫ້ເພດ 1 ອະບໍຫນ້າໃສ່ຊົວໃສ່ຫາຈົນນັ້ນກິທາກິດສະໂນກໍບໍ່ໃຫ້ເຮົາເຮົາຊອບມົນຈັ່ງນີ້ເວຈັ່ງໃດເພິ່ນຫັ້ນສະຫາຍຄືນໍາປະຕຸບເຖືອການນະຣາສະພີນະມາໄຖ່ຮອດບໍ່ໃບດອງລະມໍໃຫ້ເວຈັ່ງໃດ លោកលែងពេញឡុងអ្នកនាំពាក្យរដ្ឋសភាប្រាប់ VOA ថារដ្ឋសភាកំពុងស៊ើបអង្កេតលើករណីនេះលោកថាទង្វើនេះប៉ះពាល់ដល់សិលធម៌ប៉ុន្តែមិនមានច្បាប់ណាចែងដើម្បីដាក់ទោសទណ្ឌលើអ្នកដែលប្រព្រឹត្តនោះទេជាយើងអនុវត្តតាមច្បាប់ច្បាប់ក៏ណាយើងអនុវត្តតែមិនបើមានច្បាប់យើងអនុវត្តមិនទេដូចជាថាធ្វើសួនមុនដើម្បីរំដោះគ្រួសារអញ្ចឹងទីជាធ្វើបានហើយមានទេប៉ុន្តែអនុវត្តតាមច្បាប់ក៏អត់មានអធិបតីច្បា
ដែលកាលពីថ្ងៃអង្គារនេះថារាល់ពេលដែលការបោះឆ្នោតជិតមកដល់គណៈបក្សសង្គ្រោះជាតិតែងរងនឹងការវាយប្រហារផ្សេងៗលោកបន្ថែមថាគណៈបក្សសង្គ្រោះជាតិត្រូវរក្សាភាពរឹងមាំលោកកឹមសុខាសរសេរក្នុងសម្រងនៃដើមថាយើងត្រូវដឹងខ្លួនជាមុនថាការបោះឆ្នោតកាន់តែខិតជិតមកដល់រឿងរ៉ាវដែលគេបង្ករឬបង្កើតនោះកាន់តែច្រើនហេតុនេះហើយយើងកុំភ្ញាក់ផ្អើល លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនគួរលើកយកបញ្ហាតូចតាចដែលមិនទាន់ត្រូវបានគេបញ្ជាក់ថាជាការពិតមកនិយាយជាសាធារណៈនោះទេលោកថាទង្វើរបស់លោកហ៊ុនសែនបង្ហាញពីភាពខ្វះសីលធម៌ក្នុងនាមជាមេដឹកនាំកាលពីចុងឆ្នាំ2015លោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការកាត់ទោសពាក់ព័ន្ធនឹងការចោទថាមានស្នេហាលួចលាក់ជាមួយនារីកាត់សក់វ័យក្មេងម្នាក់សំណុំរឿងរបស់លោកកឹមសុខានេះបណ្ដាលឲ្យមនុស្សយ៉
បាយរាយការណ៍ពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA តទៅទៀតនេះនាងហុងចិន្តានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាប្រទេសឥណ្ឌាបានសន្យាថានឹងចំណាយប្រាក់រាប់ពាន់លានដុល្លារដើម្បីធ្វើឲ្យសេដ្ឋកិច្ចនៅតំបន់ជនបទមានភាពប្រសើរឡើងនិងដើម្បីជួយសម្រួលដល់ប្រជាពលរដ្ឋក្រីក្រដែលទទួលរងផលប៉ះពាល់ដ៏អាក្រក់បំផុតពីការហាមឃាត់រូបិយប័ណ្ណដែលត្រូវបានស្នើឡើងកាលពីឆ្នាំមុនដើម្បីទប់ស្កាត់ទឹកប្រាក់ដែលមិនបានបង់ពន្ធដោយលាតត្រដាងពីថវិកាប្រចាំឆ្នាំរបស់ឥណ្ឌាកាលពីថ្ងៃពុធលោករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអារុនជេតលីបានបញ្ចេញសុតិដ្ឋិនិយមអំពីចក្ខុវិស័យកំណើនសេដ្ឋកិច្ចរបស់ឥណ្ឌាប៉ុន្តែលោកក៏បាននិយាយឲ្យប្រុងប្រយ័ត្នថាសញ្ញានៃការដើរថយក្រោយដោយសារតែសកលភាវូបនីយកម្មនិងការកើនឡើងតម្លៃប្រេងអាចប៉ះពាល់ដល់ប្រទេសដែលមានសេដ្ឋកិច្ចកំពុងរីកចម្រើននានារួមទាំងប្រទេសឥណ្ឌាផងដែរលោកជេតលីបានប្រកាសអំពីការបង្កើនទឹកប្រាក់ចំនួន 24% ទៅក្នុងតំបន់ជនបទនឹងការធ្វើស្រែចម្ការដើម្បីជាផ្នែកមួយនៃការបដិញ្ញារបស់លោកនាយករដ្ឋមន្ត្រី Narendra Modi ក្នុងការបង្កើនចំណូលពីការធ្វើស្រែចម្ការទ្វេដងក្នុងរយៈពេល5ឆ្នាំពេលនិយាយដល់បញ្ហាបម្រែបម្រួលអាកាសធាតុមានការលើកឡើងនៅអនុសាសន៍ជាច្រើនដើម្បីដោះស្រាយបញ្ហានេះវិធីសាស្ត្រមួយដែលគេនិយាយដល់ក្នុងពេលថ្មីៗនេះគឺវិធីសាស្ត្រវិស្វកម្មគំនិតនេះគឺថាមនុស្សអាចដោះស្រាយបញ្ហានេះបានតាមរយៈបច្ចេកវិទ្យាជាជាងការដាក់ទណ្ឌកម្មទៅលើមនុស្សនិងឧស្សាហកម្មដែលបូមយកជាតិកាបូនចូលទៅក្នុងបរិយាកាស
ការផ្ដល់ការគាំទ្រដល់បច្ចេកវិទ្យាធម្មពលស្អាតនិងផលិតវាឲ្យបានច្រើននិងមានតម្លៃថោកដោយប្រេងឥន្ធនៈផូស៊ីលនោះគឺជាវិធីសាស្ត្រមួយដែលយើងអាចធ្វើបានដើម្បីដោះស្រាយបញ្ហានេះ អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអែនតូនីយ៉ូហ្គូទេរេសកំពុងអំពាវនាវឲ្យលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំលុបចោលបទបញ្ជាប្រធានាធិបតីរបស់លោកដែលហាមឃាត់ជនភៀសខ្លួនស៊ីរីនិងរដ្ឋបន្ទឹងបដិសន្ធទៅលើពលរដ្ឋមកពីប្រទេសចំនួន7ផ្សេងទៀតមិនឲ្យធ្វើដំណើរចូលទៅក្នុងសហរដ្ឋអាមេរិកលោកហ្គូទេរេសបានថ្លែងទៅកាន់អ្នកសារព័ត៌មានក្នុងសម្ដីដើមថា តាមទស្សនៈផ្ទាល់របស់ខ្ញុំវាពិតជាបង្ហាញយ៉ាងច្បាស់ថានេះមិនមែនជាវិធីដ៏ប្រសើរដើម្បីការពារសហរដ្ឋអាមេរិកឬក៏ការពារប្រទេសផ្សេងទៀតពីការជ្រៀតចូលភេរវកម្មដែលបានកើតឡើងរួចទៅហើយនោះទេលោកហ្គូទេរេសបានបន្តថ្លែងថាខ្ញុំមិនគិតថានេះជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពនោះទេខ្ញុំគិតថាមិនយូរមិនឆាប់វិធីសាស្ត្រនេះនឹងត្រូវលុបចោល លោកហ្គូទេរេសគឺជាអតីតនាយករដ្ឋមន្ត្រីរបស់ប្រទេសព័រទុយហ្កាល់និងជាអតីតប្រធានទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិពីឆ្នាំ2005ដល់ឆ្នាំ2015លោកមិនបានចេញមកថ្កោលទោសភ្លាមៗទេចំពោះអ្វីដែលអ្នករិះគន់ជាច្រើនគិតថាបំរាមនេះគឺជាការកំណត់ទៅលើជនអន្តោប្រវេសន៍កាន់សាសនាអ៊ីស្លាមមិនឲ្យចូលទៅក្នុងទឹកដីនៃសហរដ្ឋអាមេរិក ទីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានkhmer.voanews.com